សួស្តីអ្នកនរគ្នាអញ្ចឹងនៅមេរៀនមួយនេះយើងនឹងធ្វើការ download តាក់ទងជាមួយនឹងពីរឿងចិនយកមកសម្រាយដើម្បីផុសតាក់ទងជាមួយរលុយឬប្រមូលផលិតផលផ្សេងផ្សេងតាក់ទងជាមួយនឹង tool សម្រាយរឿងរបស់យើងនិង tool download នេះគឺមាននៅក្នុងថ្នាក់មេរៀនសរសេរកូដបង្កើតកម្មវិធីគ្រប់ភេទដោយ AI អញ្ចឹងសម្រាប់អ្នកនរគ្នាចង់បង្កើត tool ទាំងអស់នេះបានអាចចុះឈ្មោះរៀនជាមួយខ្ញុំបានតម្លៃ25ដុល្លារពេលរៀនចប់ទៅអាចបង្កើត tool ទាំងអស់នេះបានបង្កើត website ឬ tool ផ្សេងៗតាមការចង់បានគ្រប់ប្រភេទបាទនេះ tool ដែលយើងបង្កើតឡើង OK tool សម្រាយរឿងហើយមួយនេះទៀតជា tool អឺតើណៃអានេះជា tool តកតងជាមួយនឹង download ពី website ចិនអ្នកគ្នាធ្លាប់មើល Facebook អត់មើល Facebook ឃើញគេផ្សព្វផ្សាយដូចជារឿង AI អ្នកគ្នាមើលហ្នឹងអេហេអេហេចឹងចឹងណាដែលយើងធ្លាប់តែមើលហ្នឹង OK ឥឡូវខ្ញុំនឹងធ្វើការ download រឿងមួយចំនួនដើម្បីយកមកសម្រាយអ្នកគ្នាមើលឥឡូវខ្ញុំចូលមកសក់រៀល OK ខ្ញុំសូមធ្វើការ download បទរឿងបទទេ OK រឿងណាដែលរំភើបស្នេហាទៅចុះ OK រឿងនេះ OK អញ្ចឹងរឿងនេះមានចំនួន70ភាគបញ្ជាក់តិចទោះបីជាប់សោក៏យើងអាចទាញយកបានដែរតកតងជាមួយរៀនជាមួយខ្ញុំបាទមានបាយផាឲ្យមកសេត OK ខ្ញុំសម្រេចថាយករឿងចិនវិញ OK រឿងនេះបន្តមកទៀតខ្ញុំធ្វើការ download តកតងជាមួយជាប់សោបែបនេះគឺទាញយកបានដូចគ្នាខ្ញុំជ្រើសរើស folder មួយខ្ញុំចូលទៅកាន់អឺនេះហើយខ្ញុំបង្កើត folder មួយដែលឈ្មោះថាលេខ3ហ្នឹងទៅខ្ជិលបន្តមកទៀតខ្ញុំ download OK អញ្ចឹងតកតងជាមួយការ download គឺលឿនទេសំខាន់អ៊ីនធឺណិតអ្នកគ្នាលឿនសម្រាប់ខ្ញុំអ៊ីនធឺណិតលឿនទេបើខ្ញុំខ្ញុំបង់មួយខែដូចជា25ដុល្លារ150មេគឺខ្ញុំបង់សម្រាប់គឺធ្វើការតែម្ដងមិនមែនបង់សម្រាប់ប្រើទូទៅទេ OK ឥឡូវបានចំនួន4ភាគហើយ OK អញ្ចឹងយើងទៅមក tool សម្រាយមកដើម្បីសម្រាយតែម្ដងយើង add វីដេអូចូលចូលទៅកាន់ drive D ដែលយើងបានដាក់ new folder លេខ3 OK នេះរឿងដែលយើង download មិញនេះមកហើយ OK នេះកំពុងតែ load មកបណ្ដាបណ្ដាអញ្ចឹងយើងយកភាគ1ភាគ1ខ្ញុំសាក play មើល OK បន្តមកទៀតយើងធ្វើការចុចពាក្យថា auto translate ចឹងយើងរងចាំវាបន្តិចតាក់ទងកន្លែងនេះអាចចំណាយពេលអឺកន្លះនាទីបាទតាមកុំព្យូទ័រ VGA បើអ្នកគ្នាធំតាមដាក់ទៅបានភ្លាមតែបើ VGA ទូចដាក់ទៅរៀងស្ពឹកអានេះ VGA ខ្ញុំទូចទេដោយសារខ្ញុំប្រើលើ laptop អញ្ចឹងវាប្រើទៅវារៀងស្ពឹកបន្តិចយើងរងចាំវាបន្តិចអាបាទតាមបន្តិចទេគឺបានដែរព្រោះសាច់រឿងនេះវារៀងអត់សូវយូរដែរទេវា1នាទីកន្លះ OK រួចរាល់ហើយវាបានជាភាសាកូរ៉េមកប្រហែលជារឿងនេះរឿងកូរ៉េមកទៅអញ្ចឹងអ្វីដែលយើងធ្វើបន្ទាប់យើងធ្វើការចុចពី translate ដើម្បីឲ្យវាបកប្រែតទៅជាមួយភាសាកូរ៉េនេះមកជាភាសាខ្មែរដើម្បីឲ្យ AI ដើម្បីអានទៅជាសំឡេងខ្មែរឬបកប្រែសាច់រឿងរបស់យើងណាអញ្ចឹងយើងរងចាំវាបន្តិចទៅតាមលំដាប់លំដោយការពិតបើកុំព្យូទ័រអ្នកនរគ្នាដើរលឿនវាប្រហែលជាមួយ play ទេ OK អញ្ចឹងកន្លែងនេះវារួចរាល់ហើយយើងអត់មានអីខ្វល់ទេបាទអញ្ចឹងកន្លែងនេះខ្ញុំសូមយកពាក្យនេះ OK បិទសលេងអស់ខ្ញុំអត់ចង់មានសលេង background ឬសលេងវាទេហើយខ្ញុំយកអត់យកស្រីមុំទេបាទបន្តមកទៀតខ្ញុំធ្វើការ generate voice over បាទ generate voice over ហើយតាមមួយ plate ទេគឺបានហើយអញ្ចឹងសម្រាប់អ្នកគ្នាចង់រៀនវគ្គនេះអាចចុះឈ្មោះជាមួយខ្ញុំបានតម្លៃ25ដុល្លារអាចបង្កើត tool សម្រាយរឿងអាចបង្កើត tool download ពី website ចិនដើម្បីយកមកសម្រាយដើម្បីផុសរកលុយពី Facebook ឬក៏ promote ផលិតផលផ្សេងផ្សេងឬក៏ចង់ចេះបង្កើត website ឬក៏ចង់បង្កើតតាក់ទងជាមួយ tool ផ្សេងផ្សេងតាមការចង់បាន OK ឥឡូវរួចរាល់ខ្ញុំសាក play មើលតោះមើលទាំងអស់គ្នាអ្នកដំណើរជាទីគោរពសូមស្វាគមន៍មកកាន់ជើងហោះហើរលេខ233ឆ្ពោះទៅកាន់ទីក្រុងអ៊ីនឆុនចាប់ផ្ដើមប្រើប្រាស់សេវា Wi-Fi នៅលើលើយន្តហោះឲ្យលោកអ្នកមានការធ្វើដំណើរដ៏រីករាយសូមអរគុណអ្នកនាងសុនដាគូដណ្ដឹងរបស់អ្នកនឹងមកដល់នៅថ្ងៃនេះដោយដែលអ្នកនាងបានស្នើភាគីសម្ព័ន្ធក្រុមហ៊ុនបានយល់ព្រមតាមសំណើដំឡើងឋានៈជាអ្នកនាងគ្រាន់តែទៅចូលរួមពិធីលៀងសែភោជសម្រាប់ហើយលោកយូជីហ៊ីនពីសម្ព័ន្ធក្រុមហ៊ុនកំពុងតែតាក់ទងមកតាមរឿងការវិនិយោគបដិសេធទៅអត់ទេបងនឹងប្រាប់លោកយាយតាមត្រង់ថាអូនមិនធ្វើទេអូនមិនរៀបការជាមួយកូនប្រុសតកូលលោកស្រីនេះជាផ្លូវតែមួយគត់ដែលកូមីងគ្រប់នឹងចូលមកក្នុងសុនដាខើ នោះគឺជាមូលនិធិខ្នាតយក្សដែលមាន លោក ទឹក ប្រធាន ប្រាក់រាប់ គិតយោ លានដុ យល់ថា ល្លារការរៀបការនេះគឺជាឱកាសចុងក្រោយដើម្បីភ្ជាប់ បាទ ទំនាក់ទំនងជាមួយ តកត ស៊ុន ងជាមួយ ដាខើ នឹងការសម្រាយនេះភាគច្រើនវាខុសមួយចំនួនតកតងជាមួយនឹងខុសការនិយាយអាហ្នឹងយើងកែតិចទៅដោយសារតែវាបកប្រែមកអត់ត្រូវទេអញ្ចឹង model AI ខ្លះវាបកប្រែមកវាអត់ដូចសាច់រឿងដែលយើងចង់បានយើងកែតិចតួចទៅគឺបានហើយអញ្ចឹងតកតងជាមួយមេរៀនសម្រាយខ្ញុំសូមបញ្យល់តែប៉ុណ្្នឹងទេ។